ចាដាណាអត់ហៅម៉ែក្មេកមកជួយមើលអឺនិយាយទៅគាត់រវល់បងនិយាយទៅយើងបែកគ្រួសារហើយម៉មម៉មយើងមើលទៅប្តីយើងហ៎កន្លែងតាងាកឈឺហៅគាត់ងាកឈឺហៅគាត់យើងមិនមែនជាគ្រួសារទេនេះខ្ញុំនិយាយឲ្យចំហ្មងណាអឺហើយណាមួយយើងក៏អត់មានខ្វះអ្នកមើលដែរចង់និយាយចឹងបើថាគាត់អឺឲ្យគាត់មកមើលប្តីយើងទៀតគាត់មើលប្តីយើងតាំងតូចមកហើយឥឡូវដល់ទូនាទីយើងជាប្រពន្ធត្រូវមើលប្តីម្ដងអញ្ចឹងណាចាអញ្ចឹងដូចពាក្យចាស់ពោលថាពាក់កណ្ដាលជីវិតនៅជាមួយម្ដាយហីចុងក្រោយនៃជីវិតប្តីប្រពន្ធចាអញ្ចឹងម្ដាយក្មេកអឺយើងឈឺម៉មៗពេលខ្លះបើសិនជានិយាយឲ្យចំទៅគាត់ចាស់ចាស់ដល់ពេលយើងម៉មសឹងថាមិនបាច់ប្រាប់គាត់ផងខ្ញុំគិតហើយហីបើសិនជាប្តីខ្ញុំចូលសង្គ្រោះបន្ទាន់អឺធំនៅពេទ្យកាឡាម៉ែតអាហ្នឹងបានខ្ញុំប្រាប់ម៉ែក្មេកខ្ញុំតែល្មមខ្ញុំមើលនៅតាផ្ទះខ្ញុំទៅហើយលទ្ធភាពយើងមើលបានយើងមើលអញ្ចឹងណាហ្នឹងហើយអត់នេះទេព្រោះដោយសារគេគាត់ចាស់ចាស់អស់ហើយអត់ត្រូវអីគាត់មកប្រហាក់មើលប្តីយើងទៀតទេអញ្ចឹងណាអានេះគឺជាកំណត់ផុនខ្ញុំផ្ទាល់បងប្អូនអាភាសាជានៅភាសាចិត្តជាហើយបងប្អូននោះមើលបន្តិចមើលភាសាបន្តិចទៅអឺឲ្យប៉ែនមកចាក់ថ្នាំស្មារតីហើយព្រោះភាសាតិចទៀតនាំភាសាទៅមើលទេសភាពបន្តិចព្រោះភាសាលើផ្ទះប្រហែលថ្ងៃហើយតិចទៀតនេះអឺគេហៅថាអ្នកបើកឡានអ្នកបើកឡានជូនគាត់ដាលេងដាលេមើលនេះមើលនោះអញ្ចឹងណាឲ្យគាត់រៀងស្រួលខ្លួនអឺបងអូនសាលធូរនៅចេះតែណាអឺបានធូរច្រើនហើយបងបានធូរច្រើនហើយថ្ងៃនេះអឺដែលខ្ញុំចាក់ថ្នាំតែម្ដងឯងថ្ងៃពីរម្ដងអញ្ចឹងណាអណិតចាបងអណិតដូចគ្នាលើធ្លាប់មានកម្លាំងពេញបឹបហ្នឹងបងប្អូនធ្លាប់មានកម្លាំងពេញបឹបដល់ពេលមកគេងស្ងៀមអញ្ចឹងពិបាកដែរប្តីចាឈឺអីគាត់ឈឺផ្ដាសាយក្តៅខ្លួនបងឈឺផ្ដាសាយក្តៅខ្លួនបងសាលឈឺអីចាអឺបងសាលគាត់អើយក្តៅខ្លួនមិញជំងឺប្តីហ្នឹងសរុបមកជំងឺគេក្តៅខ្លួនអាលិអំពងកក្តៅខ្លួនខ្លាំងបងប្អូនក្តៅខ្លួនខ្លាំងអាលិអំពងកពួកខ្ញុំអត់ដឹងថាជំងឺអីព្រោះចេះតែសារពេលដែលគាត់ធូនខ្លាំងហ្នឹងគឺគាត់ក្តៅខ្លាំងហើយគាត់ញាក់យកមកកម្ដៅគាត់ឡើងដល់42 43បងប្អូនកូនក្មេងប្រកាច់ប៉ុន្តែពេលហ្នឹងខ្ញុំអត់ដឹងថាត្រូវធ្វើម៉េចខ្ញុំភ័យពេកមានខ្ញុំមានយុទ្ធពេទ្យខ្ញុំអត់ដឹងត្រូវធ្វើម៉េចឲ្យឡើងឲ្យក្តៅអត់ត្រជាក់សោះអូយក្តៅចុះក្តៅឡើងដល់ឥឡូវអន់លេងពងកអីហ្នឹងអូបងប្អូនឲ្យប្រយ័ត្នប្រយែងតិចទៅព្រោះឥឡូវហ្នឹងអូយក្តៅណាស់ហើយតែក្តៅខ្លាំងយើងដឹងស្រាប់ហើយយើងអាចនឹងមានជំងឺហៀធូនៅធូហើយបងអូមិញមិញខ្ញុំភ័យប្រាប់មុនហ្នឹងមិញឲ្យគាត់ប្រសាថ្នាំអអចាមកគ្រាប់ហ្នឹងចាចាគ្រុនឈាមតែដឹងអត់ទេបងអត់មានទេជួសឈាមហើយនិយាយទៅជួសក្នុងសោះខ្លួនសោះសាច់អស់ហើយបងអើយគាត់លៀមកំពងកខ្លាំងហើយក្តៅខ្លាំងជួនពោចែជួនជួនពោប្តីចែឆាប់ជីអរគុណច្រើនអបចិត្តអរគុណណាចុះទៅប្តីមិញកំដៅមកសម្រាប់36អូអូនសាបានទូសบายចិត្តណាអូនអណិតណាចាបងល្ងាចនេះខ្ញុំប្រហែលជាជូនប្តីខ្ញុំទៅមើលទេសភាពមើលទីលំហែមើលអីបន្តិចចឹងណាព្រោះគាត់បាត់ក្តៅបាត់អីគាត់អន់ហើយប៉ុន្តែគាត់នៅទន់គាត់នៅអត់ទាន់មានកម្លាំងចាដោយសារមួយថ្ងៃហ្នឹងគាត់ឈឺខ្លាំងពេកចឹងបងប្អូនគាត់ឲ្យប្រើយើងប្រើថ្នាំផ្សះខ្លាំងហ៎ដល់ចឹងទៅត្រូវតានាំតែយើងប៉ះបើបានមកវិញចឹងណាអូហើយរលាកអីមួយហើយអញ្ចឹងចាបងចារលាកកំពង់កខ្លាំងប្តីខ្ញុំអញ្ចឹងថាបងប្អូនញ៉ាំទឹកឲ្យបានច្រើនញ៉ាំទឹកឲ្យបានច្រើនខ្ញុំមកក៏អញ្ចឹងដែរបងប្អូនហើយខ្ញុំនេះស្អកកដែរបងប្អូនឃើញ
ញ៉ាំទឹកដងឆាប់ត្រជាក់អឺខ្ញុំមិនដឹងមិនបងបងប្អូនមើលប្តីខ្ញុំហើយខ្ញុំប្រតិកម្មទឹកដងដូចគ្នាខ្ញុំឆ្ងល់ហ្មងកំភៃអីចាឥឡូវភាកច្រើនអ្នកណាក៏អញ្ចឹងដែរអឺភាកច្រើនបងប្អូនប៉ុន្តែគ្រាន់តែថាដូចខ្ញុំនិយាយអញ្ចឹងអឺកើតទៅលើអ្នកណាគឺអ្នកនឹងត្រូវប្រុងប្រយ័ត្នដោយសារខ្ញុំជួបឯងប្តីខ្ញុំញាក់ទាំងយប់ខ្ញុំអត់មានដឹងអីទេខ្ញុំស្មានតាដំបូងឡើយខ្ញុំប្រាប់ប្រកាសរៈគាត់គាត់របៀបថាពេលហ្នឹងយើងមកពីថៃវិញតែពេលនៅថៃហ្នឹងដូចជាគាត់រៀងក្តៅក្តៅគាត់គាត់នេះសាច់ហើយគាត់ស្គីសាច់ហើយហើយខ្ញុំក៏ស្គីដែរដល់ទៅពេលដំបូងឡើយហ្នឹងដល់ពេលដឹងខ្លួនឡើងកណ្ដាលយប់គាត់ញាក់ញាក់ញាក់ចែកហើយខ្ញុំស្មានខ្ញុំយល់សពស្មានយល់សពថាឆ្កែអីមកគេចិត្តអញ្ចឹងណាស្មានយល់សពថាអ៊ុយសាច់អីគេមកនៅចិត្តចិត្តស្មាតោលឿនគាត់ញាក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 ់ចង់ទៅខ្ញុំមើលទៅមិនឃើញប្តីខ្ញុំអ៊ឹមិនចង់ហើយឡើងភ័យហ្មងខ្ញុំឡើងភ័យខ្ញុំចាប់ស្អីក៏ច្បាស់ដែរហើយឡើងអើខ្ញុំឡើងចង់ខ្ញុំភ័យចង់ងាប់អើយបងប្អូនឲ្យប្រយ័ត្នប្រយែងហើយគ្រាន់តែដាក់ថ្នាំអីតកក់ទឹកអីនោះអូខ្ញុំឡើងបាច់ញើសពេញខ្លួនចាំមិនថាចែកកាតទៅលើណាគេអ្នកនឹងគួរតែដឹងហើយនិយាយទៅពេលដែលមនុស្សកំពុងតែក្តៅខ្លាំងបងប្អូនណាឲ្យដោះអាវគាត់ទាំងអស់រុំកសែងយកមកបងណែពុំតកក់ណាពូតកក់រុំកសែងយកឲ្យគាត់ហត់តែញាក់ខ្ញុំស្មាតទោសខ្ញុំភ័យខ្លាចគាត់ហឹងធ្ងន់ណាមិនចៃមែនថ្ងៃនោះអូយភ័យចាំមិនថាខ្ញុំក្តៅខ្លាំងពេកចាក្តៅក្តៅថាសុខភាពគ្រប់គ្នាផងបងប្អូនអើយបងប្អូនហើយមុននេះប្រហែលជា1ម៉ោងមុននេះខាងតំណាងចៃចៃខ្ញុំនៅបាត់ដំបងចាបងអូនស្រីហួមធីតាពួកគាត់ទទួលមរណភាពដែរដោយសារជំងឺកាំងបេះដូងអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងមែនតើអញ្ចឹងយើងត្រូវតែប្រយ័ត្នប្រយែងឲ្យបានច្រើនបង្កើនការប្រុងប្រយ័ត្នឲ្យក្តៅខ្លាំងមែនតើអញ្ចឹងយើងញ៉ាំទឹកឲ្យបានច្រើនរលីបំពង់កបៀមទឹកខ្មុំក្រូចឆ្មាបានច្រើនលឿនជាអូចាបងចាប្រយ័ត្នឆ្លងចាឆ្លងតាឆ្លងទៅឆ្លងមកអូបើនិយាយពីឆ្លងវិញខ្ញុំប្រាំតិចប្តីខ្ញុំឆ្លងពីខ្ញុំវិញអានេះនិយាយត្រង់មកពីដំបូងឡើយខ្ញុំទេមុនចូលឆ្នាំខ្ញុំអ្នកឈើមុនចូលឆ្នាំខ្ញុំអ្នកឈើអាលីបំពង់កក្តៅខ្លួនហ្នឹងគឺខ្ញុំប៉ុន្តែដល់ពេលប្តីខ្ញុំគាត់មើលខ្ញុំមិនដឹងម៉េចក៏ឆ្លងទៅគាត់សូពេតពេតមកចាក់ឆ្នាំខ្ញុំទេមុនកាលពីមុនចូលឆ្នាំរៀងជូរតិចហ្នឹងពេតមកចាក់ឆ្នាំឲ្យខ្ញុំទេហើយមុនពេលទៅថៃហ្នឹងគឺខ្ញុំអ្នកឈឺទេដល់ទៅពេលហើយទៅឆ្លងទៅប្តីខ្ញុំវិញអញ្ចឹងហ៎បងប្អូនអញ្ចឹងហ៎អញ្ចឹងបើថាចែកអ្នកដែលគាត់ឥឡូវទីហោដូចក្នុងផ្ទះអញ្ចឹងមានអ្នកជំងឺមួយមានអ្នកជំងឺមួយអាលីបំពង់កក្តៅខ្លួនអញ្ចឹងបើសិនអ្នកជំងឺរឿងអាលីបំពង់កក្តៅខ្លួនយើងអ្នកថៃអ្នកជំងឺនេះត្រូវតែញ៉ាំថ្នាំអបដែរទៅពួកយកតន់ឈឺក្តៅយ៉ាដូចប្តីខ្ញុំហ៎ប្តីខ្ញុំញាក់យកហ្មងមើលខ្ញុំហ៎ពេលទៅញាក់យកដៅឆ្លងហើយឆ្លងខ្លាំងណាខ្លាំងជាងយើងអ្នកជំងឺទៀតណាជំពោះហៀឆាប់ជាអូនអរគុណច្រើនឪពុកផនបងអូនស្រីហួមធីតាដែលជាម្ចាស់ដេប៉ូ Brand NNP ផនខ្ញុំនៅបាត់ដំបងទំផុតមុននឹងតិចគាត់ខ្ញុំផុសចាញ់ម្លែកដែរតាបងអូននេះគាត់ទំខូចមុននឹងតែខ្ញុំអត់ទាន់ដឹងថាគាត់ខូចដោយសារអីច្បាស់ទេណាខ្ញុំអត់ទាន់បាននេះព្រោះខ្ញុំម្លែងតាជាប់មើលប្តីខ្ញុំឈឺដែរនៅចាំញ៉ៃមើលឈឺនៅផ្ទះមួយថ្ងៃឡើងស្អាតប្តីខ្ញុំនេះបងអូនណាអបអូនមកតែនិយាយឡើងស្អាតដីខ្ញុំហ្នឹងមើលតែមុខតែឡើងស្អាតហើយនៅសហើយជំរំឡើងស្រួយហើយជំរំប្តីខ្ញុំមកពេលជាទៅបងប្អូនជាទៅហត់តែស្អាតជាងមុនទៀតដោយសារបន្ទុំសាច់នៅតែក្នុងផ្ទះទេនៅក្នុងផ្ទះទេជាលេះប្តីជាណាដងអូនដែរលេងអ៊ីវអូនបីអូនដឹងទៅយកដាក់នៅអ៊ីវអ៊ីវអ៊ីវមិនចេះណាស់ខ្ញុំខ្លួនឡើងអ៊ីវប្រពន្ធដល់ពេលចូលឆ្នាំហើយប្រពន្ធអ៊ីវវិញគ
មិញខ្ញុំអញលាត់គូចាក់ណាំអីហ្នឹងមើលក្នុងកាមេរ៉ាគូចេញគូដល់សស្ញាចឹងមកបាំងស្អាតណែខ្ញុំទៅយកខ្សែបាំងមើលសន្យាមួយគ្នាហើយត្រូវអៀវត្រូវពត្រូវអៀវត្រូវ3ខ្ញុំឃើញចារណាយូរហើយមិនដែលឃើញគាត់ឈឺដេកដួលម្ដងណាឡើយពិតជាមនុស្សរឹងមាំមែនចែដល់ណាដាចែដល់ដល់ណាមិនដែលបង្ហាញភាពទន់សើចទន់ជ្រេរបស់គាត់ឲ្យមហាជនឃើញទេចាបងអរគុណច្រើនបងចែមិនដែលបង្ហាញភាពទន់ជ្រេរចាបងអរគុណច្រើននិយាយទៅយើងរវល់រស់ស៊ីបងអើយខ្ញុំខ្ញុំនិយាយអស់ហ្មងខ្ញុំរវល់រស់ស៊ីខ្ញុំជំងឺនៅខ្ញុំអត់យូរទេសៀមរៀបក្តៅណាចាអ្នកលក់ចេកចៀនចង់ឈឺដែរអូយកុំចង់លោកអើយកុំចង់ឈឺអត់ស្រួលទេណែមកប៉ែតម្ដងទៀតកុំចង់កុំចង់កុំចង់បោះវាជាឆ្ងាយទៅតោះទិញសម្លៃជូតមុខអត់ជាក់ជាក់តោះចង់ណាចាឈឺហើយហ្នឹងអឺញ៉ាំទឹកបានច្រើនបងញ៉ាំទឹកបានច្រើនពីមុនមកអត់សូវញ៉ាំទឹកណាដល់ពេលឥឡូវញ៉ាំទឹកបានច្រើនរៀងខ្លួនបើអត់សូវឈឺឯងម៉ាក់មានណាគេលេងអញ្ចឹងទេខ្ញុំកំពុងញ៉ាំបាយផងអើយប្រាប់ហើយខាងចាស់មនុស្សនេះអត់របៀបណាតាហៀសបងញីហើយអូយណាគេលេងអញ្ចឹងមិនត្រូវហេអើយចប់ដល់ sorry sorry កូនចាតោះចាយជួយប្រាប់បងសាលផងកុំឲ្យគាត់ជេរមន់ស្អីគេដែលខ្ញុំតើទៅជេរមន់ផងអូយមកប៉ែសោចអឺអញ្ចឹងអូណាតែអញ្ចឹងកើតទេអូមកគេឈឺហីអឺជូនពរម៉ាក់ឆាប់ជីម៉ាក់អត់មានឈឺទេកូនម៉ាក់មានឈឺទេអូនសួរចាស់ចាស់អូនសួរចាស់ចាស់អូនកៀងបានកៀងអូអ្នកកំណាន់អេមែនតាលឺអត់ប្តីអាគ្នាឈឺគ្នាឈឺដៃកទេឡើយគ្នាជេរមន់មិនអឺពេលណាបាក់ទឹកចិត្តមើលបងឡាយមានកម្លាំងតស៊ូទៅមុខទៀតអូស៊ូស៊ូអូនកុំបាក់ទឹកចិត្តអូនចាញ់កូនដឹងចាយអូអត់ចាញ់ទេមានកូនមកពីណាអត់មានទេអឺជេរមន់គេថាជន់មេហ្នឹងហើយចេះជេរអូអ្នកខមិនល្មមមកមែនតាហងាយងាប់ព្រោះដោយសារអ្នកខមិនហ្នឹងហ្មងហើយនិយាយមែនបានឃើញចេះជេរតែក្នុងទូរស័ព្ទដឹងជាតិណាបានឃើញផ្ទាល់មកហាងពេជ្រជួបបណ្ដោយមកហាងពេជ្រជួបអូនចា